បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនលោកតាយាយតាមបណ្ដាខេត្តនិងរាជធានីទាំងអស់ពុកម៉ែបងប្អូនណាបាទបាទស្តុកថ្មីបាទមកដល់ទៀតហើយពុកម៉ែបងប្អូនណាបាទប្រភេទ GS 06ប៉ុង1ពាក់កណ្ដាល full បាទប្រភេទឡានយើងរៀបចំរួចរាល់អស់ហើយពុកម៉ែបងប្អូនណាបាទបាទពុកម៉ែបងប្អូនមើលការតុបតែងទៅពុកម៉ែបងប្អូនណាបាទកាងស៊ីនក៏មានកាងលេងក៏មានពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនស្រឡាញ់កាងលេងដាក់កាងលេងឲ្យស្រឡាញ់កាងស៊ីនដាក់កាងស៊ីនឲ្យពុកម៉ែបងប្អូនណាបាទ សម្រាប់មកគ្រឿងនេះដែរបាទរៀបចំជូនពុកម៉ែបងប្អូនជាពិសេសបាទផ្លាកលេខបាទ B ហើយបាទលេងកាងហើយបាទលេងហើយមកស្អាតហើយខាងក្នុងដាក់ VIP ដាក់អីហើយមកស្អាតទាំងអស់ពុកម៉ែបងប្អូនណាសម្រាប់ពុកម៉ែបងប្អូនយកមកគ្រឿងយកទៅប្រើពុកម៉ែបងប្អូនបាទជាមិនខកបំណងទេពុកម៉ែបងប្អូនអើយបាទគឺយើងរៀបចំរួចរាល់អស់ហើយពុកម៉ែបងប្អូនណាបាទទាំងកាំងមុខកាំងក្នុងបាទសម្បកកង់ក្លុកអលៀតបោកពុកលៀមម៉ាស៊ីនប៉ូលាយបាទ គឺមកសេតជូនពុកម៉ែបងប្អូនតែម្ដងណាបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បាន GS យកទៅប្រើពុកម៉ែបងប្អូនជិះមកមើលមកមកតោះពុកម៉ែបងប្អូនបាទមើលភិនភាកជាមួយបងប្អូនមកជុំក្រៅសិនណាពុកម៉ែបងប្អូនបាទសាច់ដែកសាច់អីគឺស្អាតបាទពុកម៉ែបងប្អូនណាបាទសាច់ដែកសាច់អីគឺស្អាតមែនតែនពុកម៉ែបងប្អូនណាបាទស្រាប់ផ្ទៃខាងក្រោយពុកម៉ែបងប្អូនមើលបាទស្តុបអីផ្លាកលេខ BC ទៀតពុកម៉ែបងប្អូនអើយស្តុបថ្មីថ្មីពុកម៉ែបងប្អូនណាបាទគឺយើងរៀបចំឲ្យលេះលេះពុកម៉ែបងប្អូនណាបាទ សម្រាប់ពុកម៉ែបងប្អូនយកទៅចាក់សាំងជិះតែម្ដងណាបាទអត់ត្រូវរៀបចំអីទេមកគ្រឿងនេះបាទពណ៌ទឹកមាសពុកម៉ែបងប្អូនណាបាទសម្រាប់ពុកម៉ែបងប្អូនដែលធ្លាប់ប្រើ GS បាទគាត់ដឹងហើយបាទ GS គឺជិះស្រួលហាប់ណែនតែម្ដងណាបាទហើយបានលេងមុខចេះទៀតពុកម៉ែបងប្អូនហើយបាទយើងលេងមុខចេះហើយពុកម៉ែកាចពុកម៉ែបងណាបាទ GS លេងមុខហើយកាចណាកាចមែនតែនពុកម៉ែបងប្អូនអើយមកគ្រឿងបាទកាច មកជុំឡានពុកម៉ែបងប្អូនឡានស្អាតអត់មានប្រវត្តិបុកប៉ះកាត់តស្ងោដូរពណ៌ទេតោះពុកម៉ែបងប្អូនទៅមើលខាងក្នុងមើលបាទក្នុងពណ៌អីពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនទេមកបន្តិចបាទខាងក្នុងគឺពណ៌បាទខាងក្នុងគឺពណ៌លឿងពុកម៉ែបងប្អូនណាក្នុងលឿងពុកម៉ែបងប្អូនណាបាទហើយយើងដូរកម្រាលជើងថ្មីបាទកម្រាលជើង VIP បាទមានសូមិកាមានអីបាទមួយសេតអស់ហើយពុកម៉ែបងប្អូនបាទបើកដបូលបើកអីមួយសេតអស់ហើយពុកម៉ែបងប្អូនមើលមើលបាទនេះ ពាក់កណ្ដាល full តែបើកដបូលបើកអីមួយសេតប៉ុងមួយបាទនិយាយរួមឡានគឺជាប្រភេទឡានស្អាតពុកម៉ែបងប្អូនមើលក្បាលខ្ចៅខ្យងគេណាអត់មានស្នាមដោះស្នាមអីទេពុកម៉ែបងប្អូនណាធានាឲ្យឡានថ្មីអត់មានប្រវត្តិបុកប៉ះកាត់តស្អាតដូរពណ៌ទេបាទបាទក្នុងយើងរៀបចំចឹងពុកជូនពុកម៉ែបងប្អូនណាបាទធានាមកមើលអត់ខកបំណងទេមកគ្រឿនេះបាទធានាមកមើលអត់ខកបំណងទេបាទសម្រាប់តម្លៃលក់ជូនពុកម៉ែបងប្អូនក្នុងតម្លៃល្អល្អពុកម៉ែបងប្អូនណាបាទលក់ជូនតម្លៃល្អល្អមែនទែនពុកម៉ែបងប្អូនបាទដែលស្រឡាញ់បាទចូលចិត្តបាទប្រភេទ GS នេះពុកម៉ែបងប្អូនអាចអញ្ជើញមកមើលបានពុកម៉ែបងប្អូនណាបាទអាចអញ្ជើញមកមើលបានពុកម៉ែបងប្អូនណាបាទតោះពុកម៉ែបងប្អូនដែលចាប់អារម្មណ៍មកគ្រឿងនេះបាទអាចតាក់ទងមកបានពុកម៉ែបងប្អូនណាបាទអាចតាក់ទងតាមរយៈលេខទូរស័ព្ទក៏បានតាមរយៈ Telegram ក៏បានពុកម៉ែបងប្អូនណាបាទអរគុណច្រើន។